ជាលើខារ៉ាអូខេកម្ពុជារដូវកាលទី1វាកាន់តែរន្ធត់វាកាន់តែសាហាវបាយជនជាច្រើនកាន់តែខ្លាចរអាមានវិធីណាដែលពួកគេអាចដកដង្ហើមបានស្រួលនោះទេតែទោះជាយ៉ាងណាបាយជនទាំងអស់បានបង្ហាញឲ្យឃើញពីភាពអត់ធ្មត់អត់អាចដល់ទីបញ្ចប់ក្រុមក្រុមបាយយ៉ាងរំធំបាយសកម្មភាពរបស់ពួកគេអាចបំជួយការកំសាន្តដល់ទស្សនិកជនទាំងអស់តែលោកអ្នកអាចនឹងពេញចិត្តឬក៏មិនពេញចិត្តចំពោះគ្រប់យ៉ាងដែលពួកគេបានបង្ហាញអញ្ចឹងសូមទស្សនាថាតើវានឹងមានអ្វីកើតឡើងនៅក្នុងប្រេឃីលើខារ៉ាអូខេកម្ពុជាជាបន្តទៀតនេះជាកម្មវិធីខារ៉ាអូខេកម្ពុជារដូវកាលទី3សប្តាហ៍ទី5នៅសប្តាហ៍នេះនឹងមានបេក្ខជនចំនួន6រូបទៀតចូលមកបង្ហាញសមត្ថភាពច្រៀងខារ៉ាអូខេនៅក្នុងប្រេឃីលើខារ៉ាអូខេគួរឲ្យភ័យខ្លាចវាមានទាំងមនុស្សមានទាំងសត្វមកជួបជុំគ្នាធ្វើឲ្យបរិយាកាសប្រែជាតានតឹងពីឡំនឹងក្តីរីករាយរោគបរិយាយមន្ត្រីសួស្ដីកម្មការកម្មវិធី Killer Karaoke Cambodia រដូវកាលទី3សុខសប្បាយបងប្អូនសុខសប្បាយហូមរាជាយុណៃហូខ្លាំងខ្លាំងមួយទៀតបាទក្នុងពេលនេះសូមជម្រាបសួរសួស្ដីកម្មការកម្មវិធី Killer Karaoke Cambodia រដូវកាលទី3សប្តាហ៍ទី5អេសប្តាហ៍នេះសบายពេកដល់ប៉ាអស់ទឹកគួរនឹងកពើអូខេបាទអាយ៉ាយ៉ាលឿនមែនទេបាទអេទុកប្លែងឲ្យចូលទៅព្រៃ Killer Karaoke អេណាមកអេមណែណាស្គាល់អត់បងប្អូនសត្វអីគេនេះសត្វអីគេមកសត្វអីគេស្គាល់អត់សត្វអីគេមេចិញ្ចក់អ៊ីសាន់សាយអ៊ីសាយណាក៏ធំណានេះគេហៅថាសត្វតកួតសត្វតកួតឲ្យខ្លួនឯណាណាចូលឲ្យជា10គីឡូនេះឲ្យខ្ញុំពោមកយ៉ាងណាសាគេកូនកពើកូនកពើហ្នឹងហើយដើម្បីចៃលឿនណាបលែងលឿនហ្នឹងមែនអេមែនទេទុកឲ្យចូលទៅព្រៃវិញរស់តាមបែបធម្មជាតិយើងទៅអភិរក្សសត្វបាទណាអូខេតោណាទៅវិញបើទៅចូលក្នុងព្រៃយើងវិញតោទៅចាំព្រៃទៅទៀតអីអត់ចង់ទៅទៀតណាអរគុណបាទឥឡូវនេះបាយគ្នារយៈពេលមួយសប្តាហ៍សុខសប្បាយទេបងប្អូនណាក់កពើអត់ណាក់ពូហត់ភើបចិនអត់ចង់ប៉ះចឹងអស់រយៈពេល4សប្តាហ៍ហើយដែលកម្មវិធី Killer Karaoke Cambodia រដូវកាលទី3បានបង្ហាញនូវវិញ្ញាសាដែលប្លែកៗរំភើបតាមរយៈការសម្ដែងសមត្ថភាពរបស់បេក្ខជនវិញ្ញាសានីមួយៗសบายឆក់ក៏សบายណាត្រឹមត្រូវវិញ្ញាសាយល់ទងបលិចទឹកនោះក៏សบายណាវិញ្ញាសាតํานាសងប្រេងរបស់យើងក៏សบายណាសំខាន់គឺបេក្ខជនធ្វើយ៉ាងណាគឺថាត្រូវតែជៀងឲ្យចប់ដើម្បីតាក់ទាញទស្សនិកជនឲ្យផ្ទាល់ផ្ញើសារគ្រប់គ្រងបានច្រើនអ្វីដែលសំខាន់បំផុតបងប្អូននេះក៏បានដឹងហើយថាជារៀងរាល់សប្តាហ៍យើងមានបេក្ខជនដើម្បីចូលរួមប្រកួតនៅក្នុងកម្មវិធី Killer Karaoke Cambodia រហូតដល់ទៅ3គូសរុបជាសមាជិកអ្នកដែលចូលរួមប្រកួតវិញគឺសរុបទៅ6នាក់អ្វីដែលសំខាន់បំផុតយើងស្វែងរកប្រចាំសប្តាហ៍មានអ្នកឈ្នះតែមួយរូបគត់ដែលអាចឈ្នះនៅទឹកប្រាក់ប្រចាំសប្តាហ៍រហូតដល់ទៅ3333ដុល្លារយ៉ាអាយប្រូសុំបីអាសັດក៏ផ្អើលរឿងលុយណាគាត់ឡើង3333ដុល្លារប្រូចទៅមកប៉ុន្តែនេះប្រចាំសប្តាហ៍លោកបើវិសាលប៉ុន្តែបើសិនជាសម្រាប់អ្នកដែលឈ្នះប្រចាំវិញ្ញាសាប្រចាំរដូវកាលទី3នេះវិញជម្រាបថាទឹកប្រាក់ជារហូតដល់ទៅ33333ដុល្លារច្រើនអត់បងប្អូនអូច្រើនមែនទេបាទហើយ
្វីដែលសំខាន់បំផុតគឺថាទស្សនិកជនរបស់យើងហ្នឹងអាចជាពិសេសគឺបេក្ខជនចូលរួមប្រកួតហ្នឹងមិនបាច់មានអីមកទេមកយកលុយនេះស្រួលមែនតើគឺមានតែជីវិតមកបានហ៎មែនមានតែជីវិតមកត្រាំជីវិតមួយមកបានហ៎មកយកតែភាពក្លាហានមកចេះជ្រៀងមកហ្នឹងហើយដាក់ជីវិតលេងទៅឥឡូវចាំពីគ្រឹកទោះបីជាតោខ្លាក្ពើក៏ដោយយើងដាក់ចិត្តថាយើងចូលរួមប្រកួតនៅក្នុងកម្មវិធី Killer Karaoke Cambodia យើងអត់មានអីទៅត្រូវខ្លាចទេត្រូវព្រោះថាយើងមានតែជីវិតមួយមកទទួលយកលុយម្ចាស់ជ័យលុយពីរហូតដល់ទៅ 33,333 ដុល្លារចឹងច្រើនមែនទេបងប្អូនណាហើយលក្ខខណ្ឌមានតែមួយគត់ទោះបីជាមានអ្វីកើតឡើងក៏ដោយសូមកុំឈប់ច្រៀងKiller Karaoke Cambodia រដូវកាលទី1